អាកាសញ្ញឋានអន្តរជាតិសម្រាប់អង្គរដែលសម្រាប់បានការសាងសង់ជាងកៅសិបពីភីរយនិងត្រៀមដាក់ឲ្យដំណើរការជាផ្លូវការនៅត្រឹមអំឡុងខែតុលាឆ្នាំ2៣៣៦នេះបានធ្វើបត្តបត្តិការហោះហើរនិងចោះចោលសារល្បងក្នុងដំណើរការដំបូងរួចរាល់ហើយការពីថ្ងៃចុងសប្តាហ៍កន្លងទៅអាដាមតក្រេតសម្រេចរដ្ឋមន្ត្រីប្រតិភូអមនាយរដ្ឋមន្ត្រីនិងជាប្រធានគណៈកម្មការតម្រង់ទិសសម្រាប់ការសាងសង់អាកាសញ្ញឋានអន្តរជាតិសម្រាប់អង្គរបានមាន
ហើយលទ្ធផលទាំងនេះកើតចេញពីការប្តេជ្ញាចិត្តនិងកិច្ចខិតខំប្រឹងប្រែងរបស់ក្រុមហ៊ុនអនុវត្តគម្រោងជាមួយនឹងការជ្រោមជ្រែងពីគ្រប់ក្រសួងស្ថាប័នពាក់ព័ន្ធទាំងអស់ឆ្លៀតឱកាសនោះអាដាមក៏បានថ្លែងអំណរគុណដល់សមាជិកគណៈកម្មការទាំងអស់និងថ្នាក់ដឹកនាំនៃក្រសួងស្ថាប័នពាក់ព័ន្ធដែលបានគាំទ្រចំពោះគម្រោងដ៏ធំនេះ សូមជម្រាបជូនថាគម្រោងសាងសង់អាកាសយានដ្ឋានអន្តរជាតិសិមរៀបបង្គោអនុវត្តដោយក្រុមហ៊ុនអង្គរ International Airport Investment Cambodia ហៅកាត់ថា AIAI ក្រោមទុនវិនិយោគជាង1000លានដុល្លារអាមេរិកអាកាសយានដ្ឋានអន្តរជាតិនេះបាននឹងកំពុងដំណើរការសាងសង់លើផ្ទៃដីប្រមាណជា7000ហិកតាស្ថិតនៅក្នុងស្រុកសូនីគុំខេត្តសិមរៀបដែលមានចម្ងាយប្រហែលជា50គីឡូម៉ែត្រពីទីប្រជុំជនក្រុងសិមរៀបនិងចម្ងាយ40គីឡូម៉ែត្រពីរមណីយដ្ឋានអង្គរដែលចម្ងាយនេះនឹ
មួយផ្លូវរត់ប្រវែង 3,600 ម៉ែត្រនិងមានសមត្ថភាពឲ្យយន្តហោះគ្រប់ប្រភេទចតចតបានដោយបំពាក់ជាមួយបច្ចេកវិទ្យាថ្មីបំផុតសម្រាប់សុវត្ថិភាពនិងសន្តិសុខដល់អ្នកដំណើរជាមួយនឹងការចាប់ផ្ដើមធ្វើតេស្តសាកល្បងជាលើកដំបូងខាងលើនេះបច្ចុប្បន្នដំណើរការរៀបចំប្រតិបត្តិការអាកាសយានដ្ឋានក៏សម្រេចបាន38សកម្មភាពក្នុងចំណោមសកម្មភាពសរុបចំនួន79នៃផែនការរៀបចំប្រតិបត្តិការអាកាសយានដ្ឋានដែលទទួលបានការឯកភាពពីរាជរដ្ឋាភិបាលលើការដាក់ឲ្យអនុវត្តផែនការប្រតិបត្តិការតាមរយៈសជណចុះថ្ងៃទី15ខែធ្នូឆ្នាំ2022បន្ថែមពីនេះក្រុមហ៊ុនរៀបចំប្រតិបត្តិការបានប្រាជ្ញាចិត្តនៅក្នុងការខិតខំប្រឹងប្រែងដើម្បីបញ្ចប់បេសកកម្មដែលនៅសេសសល់បានទាន់ពេលវេលាដើម្បីឈានទៅសម្រេចដាក់ឲ្យដំណើរការជាផ្លូវការនៅខែតុលាឆ្នាំ2023ឆាប់ៗនេះ